នេះជាពិសោធន៍មួយបង្ហាញអំពីសម្ពាធបរិយាកាសហើយបង្ហាញអំពីថាតើបំពង់បឺតដែលយើងបឺតទឹកសប្តាហ៍ថ្ងៃនេះតើមានទួលនីតិយ៉ាងដូចណាដូច្នេះសម្ភារៈដែលយើងយកមកធ្វើការពិសោធន៍នឹងគឺមានកែវ1ដបទឹកនេះ2មានគម្របដបនេះដែលមានចោះរុនបាទហើយមានបំពង់បឺតនេះមួយចំនួនបាទហើយនៅលើគម្របនេះយើងយកបំពង់បឺតសោកទៅនឹងរុននឹងម្ដងតើអ្នកគ្រូសោកមើលប៉ុណ្ណឹងមកមែនគុំបាទបាទសើបទៅវិញនេះបាទបាទអរគុណហើយបន្តមកគ្រូចាក់ទឹកចូលទៅក្នុងកែវនេះបន្តិចមើលចាក់កន្លះកែវទៅបាទហើយអ្នកគ្រូយកបំពង់បឺតមកយកមកបឺតទឹកពីក្នុងកែវហើយពេលដែលអ្នកគ្រូបើទៅអ្នកគ្រូអាចដឹងថាទឹកបានផ្លាស់ទីពីកែវចូលក្នុងមាត់អ្នកគ្រូទេចាដឹងដឹងអីពេលខ្ញុំបើទឹកមកទឹកក្នុងកែវបានស្រក់ចុះស្រក់ចុះចាស្រក់ចុះអញ្ចឹងយើងធ្វើសោតមួយទៀតដើម្បីដល់នេះវិញបញ្ញាគ្រូបើទឹកក្នុងដបនេះម្ដងហ៎បាទបាទដូច្នេះដបនេះមានទឹកពេញហើយគម្របនេះជិតចាបាត់បាទហើយតាមរយៈបំពង់បឺតនេះតើអ្នកគ្រូអាចបឺតទឹកបានដែរលើអ្នកគ្រូបឺតសាក់មើលអ្នកគ្រូមានចាប់អារម្មណ៍ថាពេលដែលអ្នកគ្រូបើកទឹកទៅនឹងដបនឹងវាប៉ិតចាប៉ិនអ្នកគ្រូមានចាប់អារម្មណ៍ថាថាបើកទឹកនៅក្នុងកែវហើយនៅក្នុងដបនេះអ្នកណាងាយបើកជាងខ្ញុំថាក្នុងកែវនឹងងាយបើកជាងក្នុងកែវងាយបើកជាងចាហេតុអីទៅលោកគ្រូបានជាទឹកដែលនៅក្នុងកែវនេះងាយបើកជាងពីព្រោះផ្ទៃស្រឡះនៅក្នុងកែវនេះវាប៉ះផ្ទាល់នឹងបរិយាកាសខាងក្រៅចាបាទដូច្នេះសម្ពាធបរិយាកាសសង្កត់មកលើផ្ទៃស្រឡះទឹកនេះផ្ទៃស្រឡះរបស់ទឹកក្នុងកែវព្រោះឲ្យទឹកនៅក្នុងកែវនោះរងនឹងសម្ពាធបរិយាកាសចា៎រងនឹងសម្ពាធបរិយាកាសក៏ប៉ុន្តែពេលដែលអ្នកគ្រូបឺតមកបានស្គាល់ថាអ្នកគ្រូមុនដំបូងអ្នកគ្រូបន្ថយសម្ពាធបរិយាកាសនៅក្នុងមាត់របស់អ្នកគ្រូព្រោះក្នុងមាត់របស់យើងក៏មានខ្យល់ដែរហ្នឹងហើយដើម្បីនឹងបើកទឹកនឹងបានព្រោះតែបញ្ចេញខ្យល់នៅក្នុងមាត់ចេញចាចាហ្នឹងហើយដូច្នេះដើម្បីបើកទឹកបើយើងបិទច្រមុះយើងកុំឲ្យបញ្ចេញខ្យល់យើងបើកអត់រួចអត់បានទេដូច្នេះអ្នកគ្រូបន្ថយសម្ពាធបរិយាកាសនៅក្នុងមាត់របស់អ្នកគ្រូធ្វើឲ្យសម្ពាធនឹងថយសម្ពាធនៅក្នុងមាត់ថយហើយសម្ពាធបរិយាកាសនេះវាមានតម្លៃធំជាងវាសកត់ទៅលើទឹកនេះធ្វើឲ្យទឹកនេះរុញចូលតាមនឹងបាទរុញតាមបំពង់បើកនេះតាមបំពង់បើកបាទបំពង់បើកនេះចូល
ចូលមកក្នុងមាត់បានហើយចំណែកឯនៅក្នុងដបនេះវិញចា៎នៅក្នុងដបនេះវិញអ្នកគ្រូពេលដែលបឺតមានអារម្មណ៍ថាបបាក់បឺតជាងនៅក្នុងកែវចា៎បាទពីព្រោះកាលណាក្នុងដបនេះណាចា៎អ្នកគ្រូសង្កេតមើលមើលខ្យល់នៅក្នុងដបនេះហើយខ្យល់នៅខាងក្រៅដបនេះជាខ្យល់ដែលមានមជ្ឈដ្ឋាន2ខុសគ្នាចា៎ខុសគ្នាពេលដែលអ្នកគ្រូបឺតទឹកចេញពីក្នុងដបធ្វើឲ្យមានទឹកនេះរួមចុះអូចា៎បាទមានទឹករួមចុះធ្វើឲ្យសម្ពាធនៅក្នុងដបនេះថយទៅវិញចា៎បាទសម្ពាធនៅក្នុងដបនេះថយដល់សម្ពាធនៅក្នុងដបថយធ្វើឲ្យអាកម្លាំងដែលធាក់ទឹកឡើងមកហ្នឹងគឺធាក់ដោយពិបាកកម្លាំងខ្សោយណាស់អញ្ចឹងហើយបានអ្នកគ្រូបើកទឹកទៅមានអារម្មណ៍ហាក់ដូចជាពិបាកបើកជាងចា៎ហើយឃើញដបហ្នឹងវាកពិតទៅកពិតបាទលុះត្រាតែកពិតបានស្គាល់ថាសម្ពាធបរិយាកាសសកត់ពីក្រៅទៅមែនមិនគួរច្បាច់ទេក៏ដឹងដែរថាសម្ពាធបរិយាកាសសកត់ពីក្រៅមកឃើញទឹកហ្នឹងឡើងហើយចា៎បាទបើខ្ញុំច្បាច់ទៀតទៅបានស្គាល់ថាសម្ពាធខ្យល់នៅក្នុងនេះកើនដល់កើនធាក់ទឹកនេះឡើងលើចា៎បាទដូច្នេះទូនីតិរបស់បំពុងបើកជាមួយនឹងអារែងសម្ពាធបរិយាកាសហ្នឹងគឺបានដូចបានចែកជូនបង្ហាញបន្ទាប់ពីឆ្លងកាត់ការពិសោធន៍មកតើយើងអាចកត់សង្កល់ថាតើការបើកទឹកពីពុំតាមពងបើកចូលមកក្នុងមាត់ហ្នឹងតើវាអាចឡើងបានមកដល់ឲ្យសារអ្វីដោយសារសម្ពាធបរិយាកាសអូដោយសារសម្ពាធបរិយាកាសចា៎បើសិនជាយើងនៅលើឋានប្រចាំវិញតើយើងអាចបើកទឹកសូដាដោយប្រើពងបើកបានដែរឬទេ